រ៉ូមជំពូក2ចំពោះអ្នកថ្កោលទោសគេទោះបីអ្នកជានរណាក៏ដោយក៏អ្នកពុំអាចដោះសារខ្លួនបានដែរពេលណាអ្នកថ្កោលទោសគេអ្នកក៏ដាក់ទោសខ្លួនឯងព្រោះអ្នកថ្កោលទោសគេតែអ្នកបានប្រព្រឹត្តដូចគេដែរយើងដឹងថាព្រះជាម្ចាស់ទ្រង់វិនិច្ឆ័យទោសអ្នកដែលប្រព្រឹត្តដូច្នេះគឺវិនិច្ឆ័យស្របតាមសេចក្តីពិតរីឯអ្នកថ្កោលទោសគេដែលប្រព្រឹត្តដូច្នេះតែអ្នកប្រព្រឹត្តដូចគេដែរនោះតើអ្នកនឹកស្មានថានឹងបានរួចខ្លួនដោយព្រះជាម្ចាស់មិនវិនិច្ឆ័យទោសអ្នកឬរឿងមួយអ្នកមើលងាយព្រះហឫទ័យសប្បុរសព្រះហឫទ័យយោគយល់និងព្រះហឫទ័យអត់ធ្មត់ដល់ទលំទលារបស់ព្រះអង្គតើអ្នកមិនទទួលស្គាល់ថាព្រះជាម្ចាស់មានព្រះហឫទ័យសប្បុរសដូច្នេះដើម្បីជំរុញអ្នកឲ្យកែប្រែចិត្តគំនិតទេឬក៏ប៉ុន្តែដោយអ្នកមានចិត្តរឹងរូសមិនព្រមកែប្រែចិត្តគំនិតទេនោះអ្នកកំពុងតែសន្សំទោសទុកសម្រាប់ថ្ងៃព្រះជាម្ចាស់ទ្រង់ព្រះពិរោធជាថ្ងៃដែលព្រះអង្គនឹងសម្ដែងការវិនិច្ឆ័យទោសដោយយុត្តិធម៌គឺព្រះជាម្ចាស់នឹងប្រទានផលឲ្យម្នាក់ៗតាមអំពើដែលខ្លួនបានប្រព្រឹត្តព្រះអង្គប្រទានជីវិតអស់កលជានិច្ចដល់អស់អ្នកដែលព្យាយាមប្រព្រឹត្តអំពើល្អហើយស្វែងរកសេរីរុងរឿងកិត្តិយសនិងអ្វីៗដែលមិនចេះសាបសូន្យតែទ្រង់ព្រះពិរោធនឹងដាក់ទោសយ៉ាងធ្ងន់ចំពោះអស់អ្នកដែលគិតតែឆ្លោះប្រកែកមិនព្រមស្ដាប់តាមសេចក្តីពិតគឺបែរទៅស្ដាប់តាមសេចក្តីទុច្ចរិតវិញទុកលំបាកការតបប្រមល់អន្តះអន្តេញនឹងកើតមានដល់អស់អ្នកដែលប្រព្រឹត្តអំពើអាក្រក់ជាមិនខានគឺមុនដំបូងដល់សាសយូដាបន្ទាប់មកសាសក្រិចរីឯសេរីរុងរឿងកិត្តិយសនិងសេចក្តីសុខសាន្តនឹងកើតមានដល់អស់អ្នកដែលប្រព្រឹត្តអំពើល្អវិញមុនដំបូងដល់សាសយូដាបន្ទាប់មកសាសក្រិចត្បិតព្រះជាម្ចាស់មិនរើសមុខនរណាឡើយអស់អ្នកដែលប្រព្រឹត្តអំពើបាបដោយមិនស្គាល់ក្រឹតវិន័យរបស់លោកម៉ូសេនឹងត្រូវវិនិច្ឆ័យទាំងគ្មានក្រឹតវិន័យរីឯអស់អ្នកដែលប្រព្រឹត្តអំពើបាបដោយស្គាល់ក្រឹតវិន័យគេនឹងត្រូវទទួលទោសស្របតាមក្រឹតវិន័យដែរត្បិតមិនមែនអ្នកលើក្រឹតវិន័យប៉ុណ្ណោះទេដែលបានសុចរិតនៅចំពោះព្រះភ័ក្រព្រះជាម្ចាស់គឺអ្នកប្រតិបត្តិតាមគម្ពីរវិន័យវិញឯនោះដែលព្រះអង្គប្រោះឲ្យបានសុចរិតពេលសាសដតីដែលពុំស្គាល់ក្រឹតវិន័យនាំគ្នាប្រតិបត្តិតាមសេចក្តីដែលក្រឹតវិន័យចែងទុកដោយមិនដឹងខ្លួនគឺខ្លួនគេនោះហើយជាក្រឹតវិន័យទោះបីគេមិនស្គាល់ក្រឹតវិន័យក៏ដោយត្រង់នេះគេបង្ហាញឲ្យឃើញថាកិច្ចការដែលគម្ពីរវិន័យចែងទុកឲ្យធ្វើនោះមានចរិតនៅក្នុងដួងចិត្តរបស់គេស្រាប់ហើយមនសិការរបស់គេព្រមទាំងការរិះគិតរបស់គេដែលនាំឲ្យមានការចោទប្រកាន់ខ្លួនឬដោះសារខ្លួនក៏ផ្ដល់សក្ខីភាពអំពីការនេះដែរការនេះនឹងលេចមកឲ្យឃើញច្បាស់នៅថ្ងៃដែលព្រះជាម្ចាស់វិនិច្ឆ័យទោសមនុស្សលោកគឺព្រះអង្គនឹងវិនិច្ឆ័យតាមរយៈព្រះគ្រីស្ទយេស៊ូវនៅអំពើដែលគេប្រព្រឹត្តដោយលាក់កំបាំងស្របតាមដំណឹងល្អដែលខ្ញុំផ្សព្វផ្សាយចំពោះអ្នកវិញអ្នកមានឈ្មោះជាសាសយូដាអ្នកពឹងផ្អែកលើក្រឹតវិន័យរបស់លោកម៉ូសេហើយអួតអាងខ្លួនថាខ្លួនជិតស្និទ្ធនឹងព្រះជាម្ចាស់អ្នកស្គាល់ព្រះហឫទ័យរបស់ព្រះអង្គនឹងបានទទួលការអប់រំពីក្រឹតវិន័យឲ្យចេះរិះគិតពិចារណាមើលថាការណាសំខាន់ជាងគេអ្នកជឿជាក់ថាខ្លួនជាអ្នកណែនាំមនុស្សខ្វះជាពន្លឺបំភ្លឺអ្នកដែលស្ថិតនៅក្នុងសេចក្តីងងឹតជាគ្រូអប់រំមនុស្សល្ងង់ជាគ្រូបង្រៀនមនុស្សតូចតាចព្រោះអ្នកជឿជាក់ថាការស្គាល់ព្រះជាម្ចាស់និងសេចក្តីពិតសុទ្ធតែមានចែងនៅក្នុងក្រឹតវិន័យទាំងអស់អ្នកព្រៀនប្រដៅគេម្ដេចក៏អ្នកមិនប្រដៅខ្លួនឯងផងអ្នកហាមគេមិនឲ្យលួចតែខ្លួនឯងក៏លួចគេដែរអ្នកប្រាប់គេមិនឲ្យប្រព្រឹត្តអំពើផិតក្បត់តែខ្លួនឯងក៏ផិតក្បត់ដែរអ្នកថាខ្លួនស្អប់ខ្ពើមព្រះខ្លាំងខ្លាយតែអ្នកបែរជាប្លន់វិហាររបស់ព្រះទាំងនោះទៅវិញអ្នកអួតអាងលើក្រឹតវិន័យតែអ្នកបែរជាបង្អាប់កិត្តិយសព្រះជាម្ចាស់ដោយប្រព្រឹត្តល្មើសក្រឹតវិន័យដោយមានចែងទុកមកថាព្រោះតែអ្នករាល់គ្នាបានជាសះដតីប្រមាថព្រះនាមរបស់ព្រះជាម្ចាស់ការកាត់ស្បែក
มียนประโยชน์ลูตราแต่เนี่ยปฏิบัติตามครัตวินัยปนแต่บ่เนี่ยประพฤติละเมิดครัตวินัยการกัดสบายระบอนเนี่ยตกโดยชีมันกัดตุกิประสันบามนุมันกัดสบายกันตามปัดเป็นชีระบอกครัตวินัยประเดี๋ยวจิมจ้าก็จัดตุกเกโดยจิบานกัดสบายได้จนได้มันกัดสบายภายในคางรูปกายแต่ปฏิบัติตามครัตวินัยเกมุกจิตะโตเนี่ยมันขานพรุ่นเนี่ยมีวินัยสเสจิลิละอาศรหายบ้านตัวตัวพิธีกัดสบายแต่เนี่ยใบจิประพฤติละเมอครัตวินัยสายุดาดอปปรากฏมันทัดเนตรังสมบอกกล่าวเตะรีไอกากัดสบายดอปปรากฏก็มันทัดเนตรังสัญญาเลอรูปกายหนุได้สาหยุดาดอปปรากฏสำดาวตะพนัยคางครองจัดอโนวิ่งรีไอกากัดสบายดอปปรากฏก็ทัดเนเลยจัดได้คือจิกากัดสบายสอบตามพระวิญญาณมันเมนตามกมปีวินัยจิลิลอาสอนุไลสาหยุดาประเภทนี้ตัวตัวกาเก่าสาสาปีเปรชิมาจ้ามันเมนปีสำนักมนุษย์